អឺជាក់ស្ដែងទៅគឺដោយសារសិង្ហបុរីក៏បានចាញ់ពីសេចហើយអញ្ចឹងសេចទី3ទោះបីជាយ៉ាងម៉េចក៏គាត់ត្រូវការតែបំពុកដែរព្រោះបើសិនជាគាត់អត់បំពុកទេគឺគាត់ទៅតាមដែនគាត់គឺគាត់អស់ឱកាសហើយនេះគឺជាបញ្ហាមួយហើយបញ្ហាផ្ទាល់ខ្លួនរបស់ក្រុមយើងក៏មានដែរគឺបង្កើតកំហុសខ្លួនឯងច្រើនដែលវាមិនគួរមានបងមកការប្រកួតរយៈពេល2ថ្ងៃវិញឃើញថាយើងយកឈ្នះក្រុមម៉ាឡេស៊ីក៏ដូចជាឡាវមកឲ្យនិស្សិតចុងក្រោយនៅកាត់ប្រកួតចុងក្រោយជាមួយសិង្ហបុរីអានថានិយាយការប្រកួតសេចក្ដី3ថាវិញបាត់យើងធ្វើអាសិនមកដល់រហូតដល់ចាញ់មកប្រកួត他想知道一下今天的第三局为什么突然就丢了一局一样。首先第三局因为我们赢了两局了，肯定新加坡第三局肯定要怎么说反扑我们，他们如果第三局再松的话他们就输了，所以他们肯定是全力以赴打我们。然后在这情况下面呢，然后我们自身失误偏多，然后这方面一个是他们新加坡也是放手一搏，第二个是我们自身失误多，所以导致后面这局输掉了。ជាក់ស្ដែងទៅគឺដោយសារសិង្ហបុរីក៏បានចាញ់ពីសេចហើយអញ្ចឹងសេចទី3ទោះបីជាយ៉ាងម៉េចក៏គាត់ត្រូវការតែបំពុកដែរព្រោះបើសិនជាគាត់អត់បំពុកទេគឺគាត់ទៅតាមដែនគាត់គឺគាត់អស់ឱកាសហើយនេះគឺជាបញ្ហាមួយហើយបញ្ហាផ្ទាល់ខ្លួនរបស់ក្រុមយើងក៏មានដែរគឺបង្កើតកំហុសខ្លួនឯងច្រើនដែលវាមិនគួរមានដូច្នេះហើយទើបធ្វើឲ្យយើងនិយាយបានថាខាតអស់មួយសេចដោយសារតែបញ្ហាហ្នឹងគ្រឿងចំពោះស៊ីវលីកទាំងហ្នឹងមានមួយប្រទេសខ្លាំងខ្លាំងនៅឈរចាំនិយាយថាអាចតែមានប្រទេសណាមួយមិនជ្រុះដោយសារតែមានវៀតណាមមានថៃមានអូរូគិតថាប្រទេសទាំងអស់ហ្នឹងតែប្រទេសណាមួយដែលគិតថាកម្ពុជាយើងជាឧបសគ្គសម្រាប់យើងខ្លាំងណាស់ក្នុងការចូលរួមប្រកួតនៅឆ្នាំ2025អសរមីញ៉ិនទៅពីសៃទៅយីជាមួយចាស់ឡាយសរណៃគឺជាមកសរជួយតារជួយអាយណា首先我刚刚说了我们队伍上很多新的队员他们在各方面技术还不是很成熟包括发球、拦网、防守这方面，各方面都做得还不是很好，所以这一年我们还需要学习还很多。所以说明年比赛还得看他们今年努力的成果，看他们去年一年之后，看明年的表现。đại sa đại đây là cú ban lực lang bay môn năng chân kể là có dưng miền cha hay cùng miền khmê châu và to đại hay sản phẩm tập hiệp bóng phục quát cái tay ca bay về lia chỉ mỗi năng ca lê băng rồi bóng phục quát là bay và can sản phẩm tập hiệp to luôn.ដូច្នេះហើយចាក់ស្រែងទៅគឺសម្រាប់ឆ្នាំក្រោយនេះគឺមើលតើក្នុងរយៈពេល1ឆ្នាំហ្នឹងតើគាត់រីកចម្រើនមកដល់កម្រិតណាដើម្បីទៅប្រកួតជាមួយនឹងដៃគូដែលសិតថាលំដាប់ខ្លាំងតើតើនឹងមួយទៀតដូចកាលកុំខាងនេះគឺជាយកដោតម្រងលេងឲ្យលេងបានលឿនជប៉ុនយើងណាតើសម្រាប់ការដោតម្រងលេងស្នៃលេងតើវាការលំដាប់នៃការដោតសាកម្មជីកន្លងមកគ្រប់លេងតែនឹងថាសូកូននេះគុណមុំគឺ他说我们有让他改一下就是打的快球比较快像日本那样就是快的一点的梦是快了一点是首先快是肯定排球发展肯定是越快越好的但是很多队员怎么说因为之前可能已经打很多年了就是高举高打这个项目遇到很多年但你现在要改的话只能慢慢的给他接触一下子让他压低的话他会不适应但是如果经过一段时间训练是可以掌握这个技术的但是需要一个过程需要时间ប្រភេទកីឡាបាល់ទះនេះជាក់ស្ដែងទៅបើសិនជាយើងអាចលេងលឿនបានគឺល្អណាស់ព្រោះអីគឺការវិវត្តរបស់កីឡាមួយហ្នឹងគឺកាន់តែមានលឿនទៅឯក្នុងការលេងហើយជាក់ស្ដែងសម្រាប់កីឡាករយើងវិញគឺគាត់មិនទាន់ទ្រាប់នឹងការលេងរបៀបហ្នឹងឯងចឹងគឺត្រូវការពេលវេលាមួយដើម្បីបន្តជាមួយគាត់តទៀតដើម្បីឲ្យគាត់ស្មព្រោះអីការវិមុនគឺយើងដឹងគឺយើងចូលចិត្តលេងបាល់រៀងគួរបាល់រៀងឡង还有一点就是这个低的球对二传要求也很高能要不要首先二传能传出这种球攻手好扣如果二传传不到这种球的话攻手技术再好的话有时候也来不及也做不到也打不好
ហើយចំណុចទី2ទៀតការលេងបាល់លឿននេះគឺតែសមត្ថភាពត្រូវការប៉ះសេះយើងមានសមត្ថភាពខ្លួនណាប៉ះទៅអាចធ្វើមិនដែរអាចស្មាច់វាយបានបើសិនយើងថាប៉ះសេះយើងចង់ថា level ក៏អត់តាន់ឡោះក៏យើងមិនអាចឈានដល់ចំណុច level ដែលយើងចង់បានហ្នឹងដែរព្រោះសិនមួយជំនឿទៀតពីការសម្រេចចិត្តយកអ៊ុយម្នាក់ដែលយើងចូលរួមជាមួយទីធំលើកនេះគឺចាំមានថ្នាក់ចាំធុនណាឃើញឈិនណាឃើញធុនណាបាទលោកគ្រូថាជំនឿបានថាអ្នកបានយកគាត់ចូលមកតែថាសោះ今年为什么我们决定让托纳那个副攻嘛来参加跟我们大的打？首先确实我们副攻这位置怎么说伤病的比较多，也没有什么人了。然后小的有机会就让他多锻炼锻炼。为啥的？杜埃英贾斯莱因各面加还各了不全，但是呢，还来那么些人面老加还没有蛮阿克没有周毛林的，但是占贝纳蒂占到各托的嘞，还蛮有阿各周边。វាមិនកើតមែនអត់បាទដូចជាទឹកគាត់សម្រាប់ចិត្តឲ្យមានឆ្នាំរបស់យើងចូលរួមជាមួយឈុតធំអញ្ចឹងអាថានេះគឺជាកម្រងរបស់លោកគ្រូជាផែនការមួយដែរលោកគ្រូបានមានថាសម្រាប់ចូលគ្នារវាងក្រុមយុវជននិងប្រជាជនឲ្យត្រៀមឆ្នាំក្រោយដូចជាស៊ីហ្គេមអញ្ចឹងសម្រាប់ការប្រកួតនៅឆ្នាំក្រោយក៏ដូចស៊ីហ្គេមអាចថាមានយុវជនដែលត្រៀមចូលជាឆ្នាំច្រើនដែរមិញនៅស៊ីហ្គេមក៏នៅស៊ីវិលលីកអូ